ាសាខ្មែរថ្នាក់ទី7មេរៀនទី3វយ្យាករណ៍សព្វនាមចង្អុលសូមជម្រាបសួរអ្នកខ្ញុំបុជលស្មីធីតាថ្ងៃនេះគឺជាថ្ងៃអាទិត្យទី4ខែធ្នូឆ្នាំ2022ថ្ងៃនេះយើងមកតមេរៀនវយ្យាករណ៍តកតងទៅនឹងសព្វនាមចង្អុលនៅក្នុងទំព័រទី57មេរៀនសព្វនាមចង្អុលនេះយើងធ្លាប់រៀនរួចមកហើយកាលពីថ្នាក់ទី6តោះយើងមកអានមេរៀនទាំងអស់គ្នាវយ្យាករណ៍សព្វនាមចង្អុលអ្នកធ្លាប់បានសិក្សារួចហើយអំពីសព្វនាមសំនួននិងសព្វនាមបុរសកឥឡូវនេះអ្នកនឹងសិក្សាអំពីសព្វនាមចង្អុលសព្វនាមចង្អុលជាពាក្យសម្រាប់ចង្អុលបង្ហាញអ្វីមួយដែលនៅចំពោះមុខនៅជិតនិងនៅឆ្ងាយចូលសង្កេតល្បះខាងក្រោមនេះជាផ្ទាំងគំនូរប្រាសាទបាយ័ននោះជារូបសំណាក់ព្រះវិស្ណុចំការចេកខាងនេះជាចំការរបស់លោកតាខ្ញុំឯចំការខាងនោះជាចំការរបស់ម្ដាយខ្ញុំពាក្យនេះនោះក្នុងលបាខាងលើជាពាក្យដែលគេប្រើចំនួនវត្ថុមនុស្សសត្វគំនិតឬលបាណាមួយដែលសម្រាប់ចង្អុលបង្ហាញឲ្យឃើញច្បាស់នៅចំពោះមុខនៅទីជិតឬទីឆ្ងាយសព្វនាមចង្អុលមាន2យ៉ាងគឺសម្រាប់ទីជិតមាននេះអានេះអ្នកនេះសម្រាប់ទីឆ្ងាយនោះអានោះអ្នកនោះសព្វនាមចង្អុលប្រើសម្រាប់ផ្លាស់កន្សោមនាមឧទាហរណ៍នេះជាសៀវភៅខ្ញុំនោះជាសៀវភៅឯងផ្លាស់កន្សោមនាមជាវត្ថុមានដូចជាអានេះអានោះឧទាហរណ៍មានបន្ទាត់ពីរនៅលើតុអានេះជារបស់ខ្ញុំអនុជារបស់ឯងផ្លាស់កន្សោមនាមជាមនុស្សមានដូចជាអ្នកនេះអ្នកនោះឧទាហរណ៍សិស្សទាំងពីរអ្នកនេះពូកែជាងអ្នកនោះលំហាត់ចូលអ្នកតែងលបះដែលប្រាសាទនាមចង្អុលនេះនឹងនោះឲ្យបាន6លបះតោះយើងមកស្ដាប់ចម្លើយខ្ញុំទាំងអស់គ្នា1នៅទីនេះមានរូបសំណាកអប្សរា2នោះជាផ្ទះរបស់លោកតាខ្ញុំ3នេះជាផ្ទះរបស់លោកតាឯង4ទីនោះមានរូបសំណាកព្រះបាទអង្គឌួង5ទីនេះមានរូបសំណាកព្រះនរាយ6នៅទីនោះមានដើមដូង5ដើមមេរៀនវយ្យាករណ៍តតងទៅនឹងសព្វនាមចង្អុលត្រូវបានបញ្ចប់សង្ឃឹមថាមិត្តភក្តិទាំងអស់គ្នានឹងធ្វើលំហាត់ទាំងអស់គ្នាជួបគ្នាក្នុងវីដេអូក្រោយសូមជម្រាបលាបាយបាយ